បាទសូមគោរពជំរាបសួរដល់បងបងប្អូនប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទបាទហើយកម្មវិធីពន្លឺសុខភាពនេះគឺមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពគឺជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនឹងសំខាន់ណាស់បទពិសោធន៍ចំណេះដឹងផលិតផលណាបាទมันអាចអត់មួយណាបានទេបងបងប្អូនណា3ចំណុចហ្នឹងគឺសំខាន់យើងមានតបတ်ពិសោធន៍តែខ្វះផលិតផលក៏អត់រួចដែរព្រោះដោះស្រាយអត់ចេញទេណាយើងមានតែផលិតផលក៏ខ្វះចំណេះដឹងក៏ទៅមិនរួចដែរណាចំណេះដឹងពីផលិតផលចំណេះដឹងពីជំងឺអញ្ចឹងសរុបទៅគឺថាកត្តា3នេះគឺត្រូវតែរួមគ្នាបတ်ពិសោធន៍ចំណេះដឹងឲ្យគ្រប់គ្រាន់ផលិតផលឲ្យគ្រប់គ្រាន់ណាអានឹងបានទៅរួចបើមិនចឹងទេការដោះស្រាយបញ្ហាសុខភាពហ្នឹងវាមានការលំបាកណាអញ្ចឹងក្រុមហ៊ុន EBC យើងមានទាំង3ណាបងបងប្អូនអាបទពិសោធន៍ក៏យើងមានអាចំណេះដឹងក៏យើងមានអាផលិតផលក៏យើងមានបើសិនបងបងប្អូនត្រូវការណាក្រុមហ៊ុន EBC សូមអញ្ជើញតំណាក់តំណងមកកាន់ផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសម័កចម្ងាយ250ម៉ែត្រណាតាក់ទងទូរស័ព្ទមាន3ប្រព័ន្ធបាទគឺ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទមាននៅក្នុងនឹងហើយណាខ្ញុំអានលឿនហ្នឹងមានហើយបាទហើយរាល់ទូរស័ព្ទទាំងអស់សូមមាន Telegram អាចទំនាក់ទំនងមកប្រសិនបើបងបងប្អូនត្រូវការដោះស្រាយបញ្ហាសុខភាពណាបាទជាទូទៅក្រុមហ៊ុន EBC យើងផ្ដោតទៅលើការផ្ដល់ចំណេះដឹងបាទចំណេះដឹងគឺយើងធ្វើឡើងតាមរយៈប្រព័ន្ធ YouTube ដូច្នេះបងបងប្អូនៗអាចអញ្ជើញចូលមើល YouTube ដោយវាយពាក្យថា EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណាចូលមើលទៅគឺមានច្រើនណាស់ខ្ញុំបាទលើកជាប្រធានបទតកតងទៅនឹងផលិតផលតកតងទៅនឹងចំណេះដឹងផ្សេងផ្សេងអំពីសុខភាពតកតងទៅនឹងជំងឺច្បាស់ច្បាស់មួយមួយណាអញ្ចឹងអាចអញ្ជើញចូលមើលបានប្រសិនបើបងបងប្អូនមានចំណាប់ចាប់អារម្មណ៍ចង់ចេះចង់ដឹងចង់ស្វែងយល់ហើយជាពិសេសបើមានបញ្ហាសុខភាពណាដោះស្រាយតណាមិនទាន់ចេញរ៉ាំរ៉ៃណាយូរខែឆ្នាំអីយ៉ាងណាអាចអញ្ជើញតាក់ទងមកក្រុមហ៊ុន EBC បើដោះស្រាយតណាមិនទាន់ចេញណាបាទអញ្ចឹងយើងមាន YouTube សម្រាប់ផ្ដល់ចំណេះដឹងបើផ្ដល់ព័ត៌មានពីសុខភាពហើយយើងមាន Facebook មាន2 Facebook មួយគឺឈ្មោះប៉ាងលីហើហើយមួយទៀតឈ្មោះប៉ាងយឿនណាចឹងមាននៅក្នុងនឹងហើយចំណែក page នោះមាន3 page ទី1គឺ EBC ពលិសុខភាពឈ្មោះដូច YouTube ដែរ YouTube ឯ page ហ្នឹងឈ្មោះដូចគ្នាបាទគឺ EBC ពលិសុខភាព page មួយទៀតឈ្មោះប៉ាងលីហើ page មួយទៀតប៉ាងលីហើ EBC ណាហើយទូរស័ព្ទ3ប្រព័ន្ធណាចឹងមានមក complaint បាទបងបងប្អូនហ្នឹងគឺមានអស់ហើយអាចអញ្ជើញតំណាក់តំណងមកប្រសិនបើត្រូវការសួរនាំប្រឹក្សាយោបល់រឿងរ៉ាវណាមួយនោះបាទអញ្ចឹងថ្ងៃនេះបន្តប្រធានបទភាគទី2ពីម្សិលមិញភាគទី1ប្រធានបទយើងនិយាយពី Easter C បាទជាប្រភេទវីតាមីន C ពិសេសប៉ុន្តែមុនចូលប្រធានបទហ្នឹងក៏រំលឹកដែរណារំលឹកនៅទ្រឹស្ដីសុខភាពដើម្បីជាការដាស់តឿនបងបងប្អូនតិចការមិនថែទាំសុខភាពគឺមានន័យថាអ្នកកំពុងតែសន្សំជំងឺដាក់ខ្លួន
បាទការមិនថែទាំសុខភាពគឺមានន័យថាអ្នកកំពុងសន្សំជំងឺដាក់ខ្លួនបាទជំងឺនេះវាជាការពិតចឹងឯងបើយើងមិនថែទាំវាមានន័យថាយើងកំពុងសន្សំជំងឺនឹងឯងអឺបងបងប្អូនអាចនឹងលើកសំណួរសួរថាឯងខ្ញុំអត់សន្សំផងមិនខ្ញុំកើតកើតខ្ញុំមានចង់បានជំងឺណាសន្សំលុយសន្សំកាក់អានឹងចេះតែសន្សំទៅហើយបើជំងឺមិនសន្សំណាអត់មានពីណាចង់សន្សំទេវាជាការពិតវាអញ្ចឹងមែនហើយក៏ប៉ុន្តែអ្វីដែលជានៃបង្កប់នៅក្នុងអ្វីដែលជាសកម្មភាពបង្កប់ណាគឺថាយើងមិនថែមានន័យថាយើងកំពុងតែសន្សំនឹងឯងព្រោះអាជំងឺហ្នឹងវាកើតដោយស្វ័យប្រវត្តិបាទជំងឺហ្នឹងកើតដោយស្វ័យប្រវត្តិជំងឺនេះគឺវាជាធម្មជាតិដែលមនុស្សកើតមកហ្នឹងភ្ជាប់ជាមួយនឹងទុក្ខរួចស្រេចហើយណាទុក្ខផ្លូវចិត្តនិងទុក្ខផ្លូវកាយឃើញទេបាទនេះគឺជារឿងពិតនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ហ្នឹងមានទុក្ខរួចស្រេចហើយកើតមកហ្នឹងគឺផ្លូវចិត្តផងផ្លូវកាយផងអាផ្លូវកាយគឺជំងឺនឹងឯងហើយណាផ្លូវចិត្តហ្នឹងជំងឺផ្លូវចិត្តហើយបើយើងមិនថែទាំមិនរៀនសូត្រនៅវិធីសាស្ត្រដើម្បីទប់ទល់ការពៀណាមានន័យថាយើងបើកចំហឲ្យជំងឺហ្នឹងទៅដោយរលូនណានៅក្នុងរាងកាយយើងណានេះវាអញ្ចឹងណាបាទអញ្ចឹងហើយបានទ្រឹស្ដីថាបើមិនថែទាំសុខភាពទេមានន័យថាកំពុងសន្សំជំងឺដាក់ខ្លួនយើងសន្សំក៏ដោយមិនសន្សំក៏ដោយវាត្រូវតែកើតដោយស្វ័យប្រវត្តិអានឹងជាធម្មជាតិឃើញទេឃើញទេមើអត់ឈឺឥឡូវបើណែចេះសន្សំតិចដល់ថ្ងៃណាមួយក្ដុងឈឺក្បាលវល់មុខក្រពះពោះវៀនទឹកនោមផ្អែមលើសឈាមសន្លាក់ថ្លើមបាទនឹងគឺថាកើតមិនឈប់មិនឈរទេម្នាក់ហើយមានអ្នកណាដែលអន្សមអត់អន្សមទេប៉ុន្តែកើតអានោះមកពីអីមកពីយើងមិនថែទាំណាអញ្ចឹងនេះជាទ្រឹស្ដីមួយដែលគួរពិចារណាបាទអញ្ចឹងខ្ញុំបាទរំលឹកដាស់តឿនប៉ុណ្ណឹងបាទហើយប្រធានបទដែលត្រូវយកបន្តហ្នឹងគឺថាប្រធានបទយើង Easter C+ ណា Easter C+ មានន័យថាម៉េចបាទមានន័យថាជាប្រភេទផលិតផលវីតាមីន C ពិសេសណាអឺ Easter C នេះបញ្ជាក់ជូនបងប្អូនបាទបញ្ជាក់ជូនថាអឺវីតាមីន C វាចេះវាមានច្រើនក្រុមហ៊ុនច្រើនប្រទេសដែលផលិតមកហើយមិនបានប្រទេសច្រើនរោងចក្រច្រើនខំផលិតមកពីអាវីតាមីន C ហ្នឹងវាមានលក្ខណៈពិសេសអាហ្នឹងជួយសុខភាពរបស់យើងខ្លាំងអាវីតាមីន C ប៉ុន្តែទោះបីយ៉ាងណាក៏ដោយវាមានម៉ាកខុសៗគ្នាវាមានម៉ាកខុសៗគ្នាហើយម៉ាកខុសៗគ្នានឹងក៏ប្រសិទ្ធភាពខុសគ្នាដែរបាទក៏ប្រសិទ្ធភាពខុសគ្នាដែរអត់ដូចគ្នាទេណាខ្ញុំនិយាយរឿងវីតាមីន C សិនវីតាមីន C វាមាននៅក្នុងបន្លែផ្លែឈើសង្ខេបឡើងវិញតិចណាមាននៅក្នុងបន្លែផ្លែឈើផ្លែក្រូចពោធិ៍សាត់ណាផ្លែតាពាំងបាយជូរផ្លែប៉មអីជាដើមឡាក់ណាច្រើនតទៀតក្នុងម្នាស់ក្នុងអីក៏មានណាបាទហើយវីតាមីន C នេះរាងកាយរបស់យើងត្រូវការខ្លាំងបងប្អូនចាំបាច់ត្រូវការណាវីតាមីន C នេះព្រោះវាជួយទៅដល់បង្កើនការផ្សះដល់រាងកាយអញ្ចឹងរាងកាយយើងដែលលៀករាងកាយយើងដែលតបៅរាងកាយយើងដែលមានបញ្ហាបាក់បែកខូចខាតខាងក្នុងក្រមក្នុងណាសុទ្ធតែត្រូវការវីតាមីន C ដើម្បីផ្សះបាទទាំងអស់អញ្ចឹងហើយវីតាមីន C នេះគឺបើនិយាយពីប្រយោជន៍វាទូលំទូលាយបំផុតស្ទើរតែគ្រប់ផ្នែកទាំងអស់នៃរាងកាយនៃបញ្ហាសុខភាពដែលត្រូវការវីតាមីន C អ្នកផ្ដាសាយ
អ្នកអាលេកស៊ីចមោះបាទអ្នកដែលឈឺសន្លាក់បាទអ្នកដែលឈឺឆ្អឹងឈឺឆ្អែងអ្នកដែលទៅតែឆ្លងតលេហើយអ្នកដែលទៅវះកាត់រួចអ្នកដែលក្រំក្នុងអ្នកកើតមុនអ្នកកើតតបៅអ្នករឹសដងបាទអ្នកកើតគីណាសុទ្ធតែត្រូវការវីតាមីន C ទាំងអស់និយាយទៅវីតាមីន C ប្រយោជន៍វាធំធេងណាអឺម្យ៉ាងទៀតពេលដែលយើងប្រើប្រាស់វីតាមីន C ជាមួយនឹងផលិតផលផ្សេងផ្សេងវាធ្វើឲ្យផលិតផលនោះកាន់តែមានគុណភាពនិយាយដោយខ្លីថាវាឆាប់ជាវាឆាប់ជាណាអញ្ចឹងហើយបានមនុស្សម្នាក់ម្នាក់ចាំបាច់ត្រូវមានវីតាមីន C នៅក្នុងខ្លួនឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានណាតាក់ទងទៅនឹងស្ថានភាពទៀតណាដូចជាមនុស្សនឹងជក់បារីមនុស្សនឹងផឹកស្រាត្រូវការវីតាមីន C ខ្លាំងបំផុតបាទមនុស្សនឹងកើត stress ក៏ត្រូវការវីតាមីន C ខ្លាំងបំផុតមនុស្សលើសឈាមណាក៏ត្រូវការមនុស្សកើតជំងឺបេះដូងក៏ត្រូវការណាត្រូវការច្រើនមនុស្សកើតគ្រោះតម្រង់នោមក៏ត្រូវការបាទនិយាយដល់ខ្លីថាដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាវាត្រូវការសឹងតែគ្រប់ផ្នែកនៃបញ្ហាសុខភាពហើយវីតាមីន C ហ្នឹងនោះបាទក៏ប៉ុន្តែអ្វីដែលចង់បញ្ជាក់បងបងប្អូនបានជ្រាបថាតើវីតាមីន C មួយណាដែលយើងត្រូវជ្រើសរើសដើម្បីឲ្យបានផលប្រយោជន៍ធំធេងតាមរយៈបទពិសោធន៍បាទម៉ាកយីហោដែលមានឈ្មោះហៅថា Easter C នេះនេះជាប្រភេទវីតាមីន C ដែលល្អបំផុតកម្លាំងស្រូបចូលបានខ្លាំងជាងវីតាមីន C ធម្មតាដល់ទៅ4ដងបាទដល់ទៅ4ដងដោយសារអីដោយសារតែការផលិតរបស់គេដោយសារបច្ចេកវិទ្យានិងរូបមន្តដែលមានប៉ាតង់ណាបទពិសោធន៍នៃការចែកចាយរបស់ខ្ញុំបាទនេះជាមួយ Easter C នេះគឺថាចូលមិនក្រោម20ឆ្នាំទេណាមិនក្រោម20ឆ្នាំទេអញ្ចឹងសូមបញ្ជាក់ជូនបងប្អូនបានជ្រាបអញ្ចឹងបើបងប្អូនត្រូវការវីតាមីន C ហើយចាំបាច់ត្រូវតែត្រូវការបាទមិនប្រសិនបើអីបើនិយាយពីគោលការណ៍សុខភាពត្រូវតែត្រូវការណាបងបាទពីព្រោះវាជួយគ្រប់ផ្នែកណាតែបញ្ជាក់ជូនថាជម្រើសដែលល្អគឺវីតាមីន C ឈ្មោះថា Easter C ណាហើយបើវីតាមីន C ផ្សេងផ្សេងលក់នៅតាមផ្សារអីដែលតាមបទពិសោធន៍មកជាលក្ខណៈវីតាមីន C ធម្មតាអីហ្នឹងវាស្ទើណាវាស្ទើណានេះខ្ញុំនិយាយដោយត្រង់មិនមែនថានិយាយទៅអួតខ្លួនឯងទេបាទបើសិននៅក្នុងករណីវាប៉ាកែខ្ញុំយកមកចែកចាយប៉ុន្តែនេះគឺប៉ាកែលេខ1បាទมันអាចមានអ្នកណាបដូចបានទេបើនិយាយតាមបទពិសោធន៍របស់ខ្ញុំណាបាទអញ្ចឹងឥឡូវខ្ញុំជម្រាបជូនប៉ុណ្ណឹងបាទហើយថ្ងៃនេះចូលទៅដល់ចំណុចបន្ថែមទៀតនៃវីតាមីន C ហ្នឹងពីម្សិលមិញនោះយើងចូលទៅដល់ចំណុចខ្លះខ្លះបាទដូចជាចំណុចទី4ហើយណាជាស្រ័យមើលសិនចំណុចទីប្រមាណចេះពីម្សិលមិញបាទគោរពជំរាបសួរដល់បងប្អូនថាពេលវេលាថារាងកាយយើងត្រូវការបាទពីម្សិលមិញចំណុចទី4ណាយើងចូលដល់ចំណុចទី4ឥឡូវនេះចូលដល់ចំណុចទី5បាទចូលភាគទី2ទី4ហើយពីម្សិលបយលណាសារៈសំខាន់របស់វីតាមីន C ហ្នឹងគឺថាសម្រាប់រាងកាយមនុស្សហ្នឹងវីតាមីន C អាចជួយដល់រាងកាយរបស់យើងដូចជាពង្រឹងធ្មេញឲ្យមានសុខភាពល្អពង្រឹងឆ្អឹងភ្នាសក្រោមស្បែកនិងឆ្អឹងខ្ចី
ណែជួយពង្រឹងប្រព័ន្ធការពារឲ្យកាន់តែខ្លាំងធ្វើឲ្យអាសកម្មទៅដល់ពួកមេរោគសេរីមានមុខងារបណ្ដឹងជាតិពុលការពារជំងឺរ៉ាំរ៉ៃទូទៅបាទវីតាមីន C មានសារៈសំខាន់ជួយប្រព័ន្ធសំយោគរាងកាយទាំងអស់និងផ្ដល់ផលប្រយោជន៍យ៉ាងស្មុគស្មាញច្រើនជាងអ្វីដែលគេបានរកឃើញពីមុនទៅទៀតណែដល់ចប់កន្លែងហ្នឹងមិនស្អីវិញណាបាទបាទន័យថាពីមុនគេរកឃើញហ្នឹងរកអត់ទាន់គ្រប់រកមិនទាន់បានឃើញនៅអ្វីដែលវាជួយនោះទេដែលវាជួយទូទៅណែអញ្ចឹងហើយបានវីតាមីន C នេះគឺសំខាន់ណាបងបងប្អូនសំខាន់ណាគួរប្រើត្រូវតែប្រើណាឈឺក៏ដោយមិនឈឺក៏ដោយចាំបាច់ត្រូវតែប្រើបាទព្រោះសពថ្ងៃនេះបើនិយាយពីមនុស្សសពថ្ងៃចាំបាច់កាន់តែត្រូវប្រើទៀតបាទមិនមែនយើងថាគួរប្រើនេះគឺចាំបាច់ត្រូវប្រើទៀតពីព្រោះហេតុអីបានអញ្ចឹងវាតកតងទៅនឹងស្ថានភាពសុខភាពតកតងទៅនឹងបរិស្ថានរស់នៅតកតងទៅនឹងកតាផ្សេងផ្សេងច្រើនទៀតណាអញ្ចឹងឥឡូវគឺបងប្អូនអាចយល់បន្ថែមជាមួយវីតាមីន C ហ្នឹងចំណុចទី5តើហេតុអ្វីយើងត្រូវការវីតាមីន C ជាប្រចាំថ្ងៃបាទហេតុអីបានយើងត្រូវការវីតាមីន C ជាប្រចាំថ្ងៃចំណុចទី5ណារាងកាយរបស់មនុស្សមិនអាចផលិតវីតាមីន C បានទេហើយដោយសារតែវាឆាប់រលាយយ៉ាងលឿនជាមួយនឹងទឹកវាក៏មិនអាចស្តុកទុកនៅក្នុងខ្លួនបានយូរផងដែរឃើញទេសំណួរសួរថាហេតុអីបានយើងចាំបាច់ត្រូវការប្រើរៀងរាល់ថ្ងៃមកពីរាងកាយយើងវាអត់អាចផលិតវីតាមីន C ដោយខ្លួនឯងបានទេវាខុសពីសត្វសត្វវាអាចផលិតវីតាមីន C ដោយខ្លួនវានៅក្នុងរាងកាយនឹងបានចំណែករាងកាយយើងអត់អាចទេណាកត្តាដែលមិនអាចនឹងឯងដែលយើងត្រូវការពីខាងក្រៅរហូតណាត្រូវការវីតាមីន C ពីខាងក្រៅរហូតណាប៉ុន្តែអាវីតាមីន C នឹងវាចេះវាងាយរលាយជាមួយនឹងទឹកណាងាយរលាយជាមួយនឹងទឹកណាកាលណាយើងចូលទៅក្នុងខ្លួនយើងវាចាប់ដើមរលាយភ្លាមដល់រលាយភ្លាមរាកចោលបណ្ដោយណារាកទៅគឺយើងអត់បានផលទេណាបានន័យថាវាបានដែរ100ដែលយើងលេបទៅជុងកាលបានត្រឹមតែ 10-20% ដល់អញ្ចឹងប្រើការអត់បានទេប្រើយកទៅដោះស្រាយបញ្ហាសុខភាពអត់ស៊ីជម្រៅទេណាអញ្ចឹងហើយបានសំណួរសួរថាហេតុអីបានយើងត្រូវការប្រើរាល់ថ្ងៃណាយូរយូរម្ដងបានហើយចាំបាច់ប្រើរាល់ថ្ងៃណារាងកាយមនុស្សมันអាចផលិតវីតាមីន C បានទេហើយដោយសារតែវាឆាប់រលាយយ៉ាងលឿនជាមួយនឹងទឹកវាក៏មិនអាចស្តុកទុកនៅក្នុងខ្លួនបានយូរផងដែរវីតាមីន C ដែលលើសឬក៏មិនអាចប្រើប្រាស់បាននឹងត្រូវបញ្ចេញចោលយ៉ាងងាយស្រួលពីរាងកាយឃើញទេបាទវីតាមីន C ដែលយើងផឹកទៅនឹងវាលាយតែលាយវារាកចោលទៅបាទវាឆាប់លាយជាមួយទឹកអញ្ចឹងវាអត់មាននៅយូរទេណាឃើញទេជាងនេះទៅទៀតវាងាយនឹងប្រតិកម្មជាមួយកម្ដៅនៅវីតាមីន C អញ្ចឹងណាងាយប្រតិកម្មជាមួយកម្ដៅកាំរស្មីអ៊ុលត្រាវីឡេតនិងគ្រឿងផ្សំអាហារគីមីកសិកម្មនិងប្រែពណ៌ប្រសិនបើត្រូវខ្យល់ឃើញទេវីតាមីន C អញ្ចឹងឯងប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 ្អូនបាទយើងទុកបើកកំប៉ុងចោលអីជួនកាលវីតាមីន C ខ្លះតែ5នាទីតែប្រែពណ៌បាត់ហើយបើត្រូវជាមួយនឹងសារធាតុគីមីក្នុងអាហារយើងទៀតខូចគុណភាពទៀតគ្រឿងផ្សំរបស់អាហារខូចគុណភាពទៀតត្រូវពន្លឺថ្ងៃខូចគុណភាពទៀតនិយាយចំថាអាវីតាមីន C ហ្នឹងគឺល្អបាននេះថាប្រយោជន៍សម្រាប់សុខភាពខ្លាំងប៉ុន្តែអ្វីដែលជាបញ្ហាចោតវាឆាប់ប្រតិកម្មចឹងឯងដល់អញ្ចឹងវាធ្វើឲ្យមនុស្សយើងអត់អាចទទួលបានវាច្រើនទេណា
ដែលយើងត្រូវការប្រើរាល់ថ្ងៃហើយរាងកាយយើងអត់ផលិតបានទេណាអានឹងរាងកាយអត់ផលិតបាននឹងមួយមកផ្នែកទៀតវាងាយរលាយជាមួយទឹកអញ្ចឹងឆាប់បញ្ចេញចោលបើវាត្រូវជាមួយនឹងកម្ដៅវាឆាប់ខូចគុណភាពណាតម្រាំឲ្យយកបានមកផឹកចូលខ្លួនវាប៉ះខ្យល់ប៉ះអីខូចអស់ហើយគុណភាព100ធ្លាក់នៅសល់ទាំង10 20 30% ឃើញទេបើយើងលាយក្នុងអាហារផ្សេងផ្សេងហ្នឹងដែលយើងទទួលបានពីបន្លែផ្លែឈើអីផ្សេងផ្សេងហ្នឹងវាច្បុកច្បល់គ្នាប៉ះជាមួយខ្យល់ប៉ះជាមួយគ្រឿងផ្សំអាហារគីមីកសិកម្មអីយ៉ាងណាកាំរស្មីអ៊ុលត្រាវីឡេតអីយ៉ាងណាខូចគុណភាពអស់បាទបានមិនច្រើនទេដូច្នេះការដែលយើងមិនបានច្រើននេះអីដែលនាំឲ្យរាងកាយរបស់យើងនេះធ្វើការមិនបានល្អដោយសារវាខ្វះវីតាមីន C ហើយដូច្នេះហើយបានយើងត្រូវការបញ្ចូលវាក្នុងខ្លួនជារៀងរាល់ថ្ងៃណាត្រូវការទទួលទានរាល់ថ្ងៃណាដើម្បីអីដើម្បីជួយជំរុញបង្កើនឲ្យមានវីតាមីន C គ្រប់គ្រាន់កាលណាមានវីតាមីន C បានច្រើនវាធ្វើឲ្យរាងកាយនេះមានសុខភាពល្អច្រើននឹងចំណុចទី5ណាតទៅទៀតណាជាការពិតណាស់វានឹងងាយត្រូវបានបំផ្លាញដោយហេតុថាភាគច្រើននៃវីតាមីន C នៅក្នុងអាហាររបស់យើងបានបាត់បង់មុនពេលដែលវាមកដល់តុរបស់យើងទៅទៀតណាបានន័យថាមុនលើកមកដល់តុហ្នឹងវាបាត់បង់ហើយគុណភាពរបស់វាហ្នឹងវាត្រូវខ្យល់វាត្រូវកដៅអញ្ចឹងណាហើយដូច្នេះហើយយើងត្រូវតែផ្គត់ផ្គង់វីតាមីន C ជារៀងរាល់ថ្ងៃដើម្បីទទួលបានផលប្រយោជន៍ដ៏ធំធេងសម្រាប់សុខភាពរបស់យើងឃើញទេបាទអ្នកជក់បារីម៉ាមនុស្សមាន stress ច្រើននិងអ្នកកំពុងតែឈឺគួរតែទទួលទានចំនួនវីតាមីន C របស់គេឲ្យបានច្រើនជាមនុស្សធម្មតាឃើញទេបាទអ្នកជក់បារីអ្នក stress អ្នកដែលឈឺរ៉ាំរ៉ៃនឹងចាំបាច់ត្រូវបង្កើនវីតាមីន C ខ្លាំងអីយើងមិនដែលផងហ្នឹងបាទមនុស្សយើងមានដែលទៅគិតអូវីតាមីន C អីអត់តទេបាទអញ្ចឹងហើយបានបងប្អូនគួរតែមានការយល់ឲ្យបានស៊ីជម្រៅទៅលើចំណុចហ្នឹងព្រោះម្នាក់ត្រូវការវីតាមីន C ហ្នឹងគឺថាខ្លាំងបំផុតបាទហើយជាពិសេសអ្នកឈឺរ៉ាំរ៉ៃអ្នកដូចខ្ញុំបើកលើកឡើងខាងដើមអញ្ចឹងថាអ្នកឈឺអ្នកវះកាត់អ្នកជក់បារីផឹកស្រាអីហ្នឹងណាត្រូវការចាំបាច់វីតាមីន C ត្រូវការចាំបាច់ហ៎អញ្ចឹងអ្នកជក់បារីមនុស្ស stress ច្រើនហើយអ្នកកំពុងតែឈឺគួរតែទទួលទានវីតាមីន C បានច្រើនជាមនុស្សធម្មតាណាបាទចំណុចទី6បាទចំណុចទី6តើត្រូវផឹកវីតាមីន C ចំនួនប៉ុន្មានជាប្រចាំថ្ងៃត្រូវចាំថាចំណុចអស់នេះគឺនិយាយតែវីតាមីន C ទេអត់តន់និយាយពី Easter C អត់តន់និយាយពីផលិតផលរបស់យើងទេណាបាទអត់តន់លើកឡើងពីផលិតផលនេះទេគ្រាន់តែនិយាយតែពីវីតាមីន C ធម្មតាណាបងបងប្អូនវីតាមីន C ណាក៏ដូចវីតាមីន C ណាដែរគឺត្រូវការទូរនីតិវៈដូចគ្នាគ្រាន់តែប្រសិទ្ធភាពវាយ៉ាងណាអានឹងគឺអាស្រ័យទៅលើគុណភាពផលិតផលអាស្រ័យទៅលើបច្ចេកវិទ្យាក្នុងការផលិតអាស្រ័យទៅលើរូបមន្តដែលគេចងឃើញទេបាទនឹងអញ្ចឹងនឹងពយលជូនឲ្យបានជ្រាបក្បោះក្បាយអញ្ចឹងណាឥឡូវចូលចំណុចទី6តើត្រូវផឹកវីតាមីន C ចំនួនប្រមាណជាប្រចាំថ្ងៃឃើញទេចំនួនប្រមាណជាប្រចាំថ្ងៃឥឡូវយើងមើលតារាងដែលជាការអនុញ្ញាតបាទជាការអនុញ្ញាតណាដោយផ្នែកខាងរដ្ឋបាលចំណីអាហារឧស្សាហកម្មរបស់សហរដ្ឋអាមេរិកហ្នឹងគេណែនាំណាបាទណែនាំថាមនុស្សលើចូលរលវ័យមនុស្សទារកណាទារក
ក្រោម6ខែនឹងត្រូវផឹករាល់ថ្ងៃនឹងគឺថា30មីលីក្រាមក្នុងមួយថ្ងៃនឹងវ័យជាតិរក់ក្រោម6ខែត្រូវផឹកវីតាមីន C 30មីលីក្រាមក្នុងមួយថ្ងៃហ្នឹងគឺមានវីតាមីន C សម្រាប់ក្មេងណាអរតិរក់6ខែទៅមួយឆ្នាំត្រូវផឹក30មីលីក្រាម35មីលីក្រាមក្នុងមួយថ្ងៃនឹងពី6ខែទៅមួយឆ្នាំកូនក្មេងមួយឆ្នាំទៅ3ឆ្នាំ40ត្រូវផឹក40មីលីក្រាមក្នុងមួយថ្ងៃកូនក្មេងពី4ឆ្នាំទៅ10ឆ្នាំឲ្យផឹក45មីលីក្រាមក្នុងមួយថ្ងៃវ័យជំទង់ពី11ទៅ14ផឹក50មីលីក្រាមក្នុងមួយថ្ងៃពេញវ័យត្រូវផឹកអាយុពេញវ័យចាប់ពី15ឆ្នាំឡើងទៅណាត្រូវផឹក60មីលីក្រាមក្នុងមួយថ្ងៃអ្នកមានផ្ទៃពោះត្រូវផឹក70មីលីក្រាមក្នុងមួយថ្ងៃស្ត្រីបំបៅដោះកូនត្រូវផឹក95មីលីក្រាមក្នុងមួយថ្ងៃអ្នកជក់បារីត្រូវផឹក100មីលីក្រាមក្នុងមួយថ្ងៃឃើញទេអ្នកជក់បារីហ្នឹងគឺថាត្រូវផឹកច្រើនជាងគេណាត្រូវផឹកច្រើនបាទអញ្ចឹង100មីលីក្រាមមួយថ្ងៃអាហ្នឹងតាមការណែនាំណាបាទប៉ុន្តែយើងសង្កេតឃើញថានេះជាការណែនាំក្នុងការថែទាំសុខភាពទេប៉ុន្តែបញ្ចូលក្នុងការព្យាបាលអត់អាចទៅរួចទេផឹកតិចណាបាទអត់អាចទៅរួចប៉ុន្តែអាតិចហ្នឹងគឺបើនិយាយជាក់ស្ដែងមនុស្សសពថ្ងៃអត់ផងបាទមនុស្សសពថ្ងៃមានទៅផឹកវីតាមីន C ណាអត់មិនដែលឃើញកូនក្មេងណាអ្នកណាទិញវីតាមីន C ឲ្យកូនក្មេងផឹកកំមរណាបាទកុំថាកូនក្មេងខ្លួនឯងហ្នឹងផឹកផងអញ្ចឹងហើយបានមនុស្សសពថ្ងៃគាត់អត់មានការយល់ដឹងណាអត់មានការយល់ដឹងអកតាដែលមិនមានចំណេះដឹងនេះឯងដែលនាំឲ្យឈឺមិនឈប់មិនឈរហើយឈឺហើយទៅរោដំណោះស្រាយខុសទៀតបាទចូលរោមិនត្រូវបើវាមិនដឹងថាមូលហេតុអីនាំឲ្យឈឺប៉ុណ្ណឹងណាអញ្ចឹងរោមិនត្រូវទេតាល់តែមនុស្សនឹងមានចំណេះដឹងទៅដឹងថាអូអញគួរតែបំពេញនេះគួរតែបំពេញនោះណាអញ្ចឹងហើយបានថាត្រូវសង្វាតរោចំណេះដឹងទាំងអស់គ្នាណាបងបងប្អូនបាទឥឡូវយើងមើលណានៅឆ្នាំ1989អាជ្ញាធរចំណីអាហារនៃក្រមព្រឹក្សាស្រាវជ្រាវថ្នាក់ជាតិរបស់សហរដ្ឋអាមេរិកបានណែនាំឲ្យប្រើប្រាស់វីតាមីន C ចំនួន60មីលីក្រាមប្រចាំថ្ងៃសម្រាប់មនុស្សពេញវ័យទូទៅប៉ុន្តែចំនួននេះคล้ายជាប្រធានបទដ៏ក្តៅសម្រាប់អ្នកវិទ្យាសាស្ត្រឃើញទេបាទមានន័យថានៅសហរដ្ឋអាមេរិកហ្នឹងអាជ្ញាធរស្រាវជ្រាវផ្នែកអាហាររបស់សហរដ្ឋអាមេរិកហ្នឹងគេឲ្យផឹកតែ60មីលីក្រាមទេណាសម្រាប់មនុស្សពេញវ័យហ្នឹងថែទាំប៉ុន្តែបើនិយាយអ្នកវិទ្យាសាស្ត្រថាអេ60ទៅរួចទេបាទថែទៅរួចទេ60ហ្នឹងនោះបាទអត់គិតពីគីឡូមនុស្សអត់គិតពីមនុស្សហ្នឹងតើគាត់ឈឺអីគាត់មានការរស់នៅបែបណាគាត់ stress គាត់អីចឹងណាអញ្ចឹងអ្នកវិទ្យាសាស្ត្រគេដេញដោលគ្នាខ្លាំងពីការប្រើប្រាស់វីតាមីន C ហ្នឹងបាទអញ្ចឹងយើងស្ដាប់តទៀតបងបងប្អូនណាចំណុចទី7អញ្ចឹងមិញទី6ទី6ចំណុចទី6គឺផឹកវីតាមីន C ប្រមាណប្រចាំថ្ងៃអញ្ចឹងតារាងហ្នឹងបង្ហាញហើយប៉ុន្តែអានឹងក្នុងការថែទាំទេហើយយើងនឹងយល់សរុបទូទៅទៀតចំណុចទី7ចំណាំទៅលើការអនុញ្ញាតឲ្យប្រើប្រាស់វីតាមីន C ណែឥឡូវយើងចំណាំមើលការអនុញ្ញាតឲ្យប្រើប្រាស់វីតាមីន C ហ្នឹងតើអនុញ្ញាតរបៀបម៉េចបាទសម្រាប់ហេតុផលជាក់ស្ដែង
បាទសម្រាប់ហេតុផលជាក់ស្ដែងការអនុញ្ញាតឲ្យប្រើប្រាស់សារជាតិបំពន់ណាមួយគឺត្រឹមកំណត់ណាគឺកំណត់ត្រឹមកម្រិតចំនួនដែលចាំបាច់សម្រាប់មនុស្សធម្មតាជាឧទាហរណ៍ការអនុញ្ញាតឲ្យប្រើប្រាស់វីតាមីន C សម្រាប់មនុស្សដែលត្រូវការការពារជំងឺរាគស៊ីធ្មេញប៉ុណ្ណោះវាមិនបានឆ្លុះបញ្ចាំងអំពីសេចក្តីត្រូវការសរុបរបស់រាងកាយនោះទេដោយលុបចោលលុបបំបត្តិចោលនៅមុខងារសំយោគមួយចំនួនធំដែលត្រូវការវីតាមីន C វាក៏មិនបានប្រើប្រាស់ក្នុងនាមថាជាភ្នាក់ងារបណ្ដឹងជាតិពុលផងដែរណាចង់និយាយថាការកំណត់ឲ្យប្រើប្រាស់ហ្នឹងគឺថាมันបានឆ្លុះបញ្ចាំងឲ្យគ្រប់ជ្រុងជ្រោយទេណាគ្រាន់តែប្រើហ្នឹងគឺដើម្បីការពារជំងឺរាគស៊ីធ្មេញឧទាហរណ៍វីតាមីន C អញ្ចឹងណាអញ្ចឹងប្រើធម្មតាដូចបានលើកឡើងមិញអញ្ចឹងអ្នកចំនួនប្រមាណក្នុងតារាងមិញអញ្ចឹងបាទអាហ្នឹងគឺប្រើក្នុងនៃការពាររាគស៊ីធ្មេញអីបន្តិចតួចណាវាអត់បានឆ្លុះបញ្ចាំងនៅសេចក្តីត្រូវការទាំងមូលរបស់រាងកាយណាអញ្ចឹងជួនកាលប្រសិទ្ធភាពវាស្ទើរបាទប្រសិទ្ធភាពវាស្ទើរអាហ្នឹងចង់បញ្យល់ជូនបងប្អូនបានជ្រាបអញ្ចឹងណាណាហើយដូច្នេះហើយបានយើងត្រូវការយល់ឲ្យស៊ីជម្រៅណាយល់ឲ្យស៊ីជម្រៅណាអញ្ចឹងស្ដាប់ឲ្យតាន់ទៅថាសម្រាប់ហេតុផលជាក់ស្ដែងការអនុញ្ញាតឲ្យប្រើប្រាស់សារជាតិបំពន់ណាមួយគឺកំណត់ត្រឹមកម្រិតចំនួនដែលចាំបាច់សម្រាប់សុខភាពមនុស្សធម្មតាបានន័យថាប្រើសម្រាប់មនុស្សធម្មតាកំណត់នឹងជាឧទាហរណ៍ការអនុញ្ញាតឲ្យប្រើប្រាស់វីតាមីន C សម្រាប់មនុស្សដែលត្រូវការការពារជំងឺរាគស៊ីធ្មេញប៉ុណ្ណោះវាមិនបានឆ្លុះបញ្ចាំងអំពីសេចក្តីត្រូវការសរុបរបស់រាងកាយនោះទេដោយលុបបំបាត់ចោលនូវមុខងារសំយោគមួយចំនួនធំដែលត្រូវការវីតាមីន C ឃើញទេលុបចោលអត់បានគិតគូរថាអូឥឡូវនេះវីតាមីន C ហ្នឹងយើងត្រូវការចាំបាច់ណាស់បាទរាងកាយហ្នឹងវាចេះវាឈឺចេះវាឈឺចុះណាអញ្ចឹងមនុស្សហ្នឹងត្រូវការខ្លាំងអញ្ចឹងអត់បានឆ្លុះម្យ៉ាងអញ្ចឹងទេណាគាត់ថាប្រើសម្រាប់ជំងឺការពាររាគស៊ីធ្មេញអញ្ចឹងទៅបាទឧទាហរណ៍ថាការពាររាគស៊ីធ្មេញប្រើមកគ្រាប់អីអញ្ចឹងទៅណាហើយដល់ពេលមនុស្សកើតជំងឺរាគស៊ីធ្មេញហើយទៅប្រើមកគ្រាប់មិនបានដាក់ឲ្យ3គ្រាប់អីនោះឧទាហរណ៍អញ្ចឹងណាវាស្ទើណាស្ទើនឹងចឹងអញ្ចឹងបាទវាមិនបានឆ្លងមិនចាំងអំពីសេចក្តីត្រូវការសរុបរបស់រាងកាយនោះទេដោយលុបបំបត្តិចោលនៅមុខងារសំយោគមួយចំនួនធំដែលត្រូវការវីតាមីន C វាក៏មិនបានប្រើប្រាស់ក្នុងនាមជាភ្នាក់ងារបណ្ដឹងជាតិពុលបាទវីតាមីន C បណ្ដឹងជាតិពុលបងបងប្អូនហ្នឹងបាទសំខាន់ណាស់អញ្ចឹងនឹងជារឿងមួយដែលគួរយល់មិនដូចជាសត្វមួយចំនួននោះទេវាអាចផលិតវីតាមីន C នៅក្នុងរាងកាយរបស់វាបានឃើញទេមិនដូចសត្វមួយចំនួននោះទេវាអាចផលិតវីតាមីន C នៅក្នុងរាងកាយរបស់វាបានរាងកាយមនុស្សមិនមានសមត្ថភាពបែបនេះទេហើយដូច្នេះហើយការប្រើប្រាស់អាចមិនមានប្រសិទ្ធភាពណាបំពេញសេចក្តីត្រូវការរបស់រាងកាយទាំងមូលបានទេឃើញទេបើយើងប្រើស្ទើវាអត់បាទវាអត់ប្រសិទ្ធភាពដែលរាងកាយយើងមកត្រូវការប្រមាណ2000មីលីក្រាមអីចឹងទៅហើយយើងឲ្យតែ500មីលីក្រាមទៅមិនរួចទេបើមិញហ្នឹងការណែនាំឲ្យប្រើហ្នឹងឃើញមិនដល់500ទេឃើញតែ100មីលីក្រាមសម្រាប់អ្នកជក់បរិយនឹងតិចតួចបំផុតហើយ100មីលីក្រាមទៅមិនរួចទៅមិនរួចទេបាទអញ្ចឹងយើងស្ដាប់អ្នកវិទ្យាសាស្ត្រនេះឥឡូវចាំមើលអ្នកវិទ្យាសាស្ត្រគាត់ឲ្យយោបល់ថាម៉េច
បាទអញ្ចឹងហេតុដូច្នេះហើយការប្រើប្រាស់មិនអាចមានប្រសិទ្ធភាពបំពេញសេចក្តីត្រូវការរបស់រាងកាយទាំងមូលទេជាងនេះទៅទៀតសេចក្តីត្រូវការវីតាមីន C កាន់តែច្រើនជាងមុនបើគិតពីបរិស្ថានកខ្វក់នៃសម័យបច្ចុប្បន្នណែឃើញទេបាទបើគិតពីបរិស្ថានកខ្វក់នៃសម័យបច្ចុប្បន្នហ្នឹងយើងត្រូវការប្រើច្រើនណាវីតាមីន C ហ្នឹងឬក៏ថាអ្នកនោះជាអ្នកជួបបារីមនុស្សកើត stress ឬមនុស្សឈឺណាត្រូវការច្រើនណាជាឧទាហរណ៍មនុស្សឈឺត្រូវការវីតាមីន C ពី20ទៅ40ដងច្រើនជាងមនុស្សធម្មតាណែឃើញទេបាទពី20ទៅ40ដងមិនធម្មតាទេណាមនុស្សឈឺត្រូវការវីតាមីន C ខ្លាំងអញ្ចឹងជាងនេះទៅទៀតកត្តាផ្សេងផ្សេងទៀតដូចជាអាយុទំហំរាងកាយឃើញទេជួនកាលអ្នកហ្នឹងគីឡូធ្ងន់អីចឹងទៅហើយដាក់តិចតួចមិនបានអ្នកហ្នឹងវ័យចាស់អីចឹងទៅរាងកាយគាត់ទ្រមអញ្ចឹងតិចតួចមិនបានណាស្ថានភាពសុខភាពនិងកត្តាជីវៈគីមីក្នុងរាងកាយក៏ប៉ះពាល់ដល់វីតាមីន C ផងដែរឃើញទេបាទអញ្ចឹងនឹងស្ដាប់បងបងប្អូនយល់ណាលោកវិជ្ជបណ្ឌិត Linus Pauling ដែលជាអ្នកទទួលបានពានរង្វាន់ Nobel 2ដងបន្ទាប់ពីស្រាវជ្រាវនិងបទពិសោធន៍ជាច្រើនឆ្នាំមកបានណែនាំឲ្យប្រើប្រាស់ប្រចាំថ្ងៃឥឡូវស្ដាប់លោកដុកទ័រ Linus Pauling Linus Pauling គាត់ជាអ្នកទទួលបានពានរង្វាន់ Nobel បាទដែលជាជនជាតិអាមេរិកគាត់ស្លាប់នៅឆ្នាំ1993នេះទេណាបាទគាត់អ្នកទទួលបានពានរង្វាន់ Nobel ដល់ទៅ2ដងបាទផ្នែកមួយផ្នែកសន្តិភាពមួយផ្នែកគីមីវិទ្យាបាទគាត់នឹងអ្នករកឃើញពីវីតាមីន C ពិសេសហើយគាត់បានអនុញ្ញាតឲ្យប្រើប្រាស់ចំនួនដែលគ្រប់គ្រាន់សម្រាប់ដោះស្រាយសុខភាពហ្នឹងអញ្ចឹងល្បីគាត់បាទល្បីដុកទ័រ Linus Pauling ហ្នឹងអញ្ចឹងលោកវិជ្ជបណ្ឌិត Linus Pauling ជាអ្នកទទួលបានពានរង្វាន់ Nobel ដល់ទៅ2ដងបាទបន្ទាប់ពីស្រាវជ្រាវនិងបទពិសោធន៍ជាច្រើនឆ្នាំមកបានណែនាំឲ្យប្រើប្រាស់1 ក្រាមណាទៅ3ក្រាមបើ1ក្រាមទៅ3ក្រាមមានន័យថាម៉េចមានន័យថា1000មីលីក្រាមទៅ3000មីលីក្រាមបាទ1ក្រាមទៅ3ក្រាមបានន័យថា1000មីលីក្រាមទៅ3000មីលីក្រាមមានអញ្ចឹងគេណាអញ្ចឹងយើងគិតមើលក្នុងក្របនេះបាទនិយាយពី Easter C នេះណែមកក្របវា500មីលីក្រាមអានឹងនិយាយមកក្របវាណាតែមិញគេនិយាយវីតាមីន C ទូទៅហ្នឹងតែខ្ញុំគាត់ពន្យល់ជូនបាទមកក្របវា500មីលីក្រាមអញ្ចឹង2ក្រប1000មីលីក្រាមឃើញទេអូអញ្ចឹងនេះប្រើពី1000មីលីក្រាមទៅ3000អញ្ចឹងពី2ក្របទៅ6ក្របអានឹងអញ្ចឹងពី2ក្របទៅ6ក្របក្នុងន័យថែទាំប៉ុន្តែក្នុងន័យដែលនិយាយនេះគឺវីតាមីន C ធម្មតាតែបើ Easter C របស់យើងវីតាមីន C របស់យើងមកក្របស្មើនឹងវីតាមីន C ធម្មតា4ក្របមកក្របស្មើ4ក្របណាអញ្ចឹងនេះជាចំណុចពិសេសរបស់វាទៀតបាទអញ្ចឹងនឹងមិនតាន់ចូលដល់ផលិតផលទេគ្រាន់តែបញ្យល់ជូនសិនជូនឲ្យយល់សិនអញ្ចឹងស្ដាប់ឲ្យតាន់ទៅលោកវិជ្ជបណ្ឌិតនឹងគាត់បានណែនាំឲ្យប្រើប្រាស់តាមរយៈបទពិសោធន៍ស្រាវជ្រាវរាប់ឆ្នាំមកគាត់ឲ្យប្រើប្រាស់ថែទាំប្រចាំថ្ងៃហ្នឹងគឺថាពី1ក្រាមដែលស្មើនឹង1000មីលីក្រាមទៅ3ក្រាមស្មើនឹង3000មីលីក្រាមបើនិយាយក្របមកក្រប500អញ្ចឹងវាផឹកពី2ក្របទៅ6ក្របនឹងថែទាំ
រីឯ8ក្រាមទៅ10ក្រាមសម្រាប់ព្យាបាលជំងឺនៅផោះតាំងថ្មីថ្មីនេះបានគ្រប់គ្រងករណីនេះឯងឃើញទេបាទហើយបើថែទាំវិញនឹងគាត់ណែនាំឲ្យប្រើ8ទៅ10គ្រាប់បាទ8ក្រាមវាស្មើ8000មីលីក្រាមទៅ10000មីលីក្រាមបាទនឹងវីតាមីន C ធម្មតាហ្នឹងតាមការស្រាវជ្រាវរបស់លោកវិជ្ជបណ្ឌិត Linus Pauling ដែលជាអ្នកទទួលបានពានរង្វាន់ Nobel ដល់2ដងបាទហើយបើនិយាយពីជាក់ស្ដែងវិញខ្ញុំបាទដែលមានបទពិសោធន៍យូរឆ្នាំជាការពិតណាស់អ្វីដែលលោកវិជ្ជបណ្ឌិត Linus Pauling ដែលអ្នកទទួលបានពានរង្វាន់ Nobel ណែនាំនេះគឺអត់ខុសទេពីព្រោះរាងកាយរបស់យើងគឺពិតប្រាកដចឹងមែនបាទដើម្បីជាជំងឺតើយើងប្រើចំនួនច្រើនតិចណាបើយើងប្រើតិចតួចអត់ទៅរួចទេយ៉ាងហោចដូចថាវីតាមីន C របស់យើងណា Easter C របស់យើងនេះបើនិយាយពីកម្លាំងរបស់វាមួយគ្រាប់ស្មើគេ4គ្រាប់មួយគ្រាប់ស្មើគេ4គ្រាប់ណាអញ្ចឹងយើងអាចផឹកមួយគ្រាប់ទៅ2គ្រាប់ឬក៏ចន្លោះពី1ទៅ3គ្រាប់មួយថ្ងៃដើម្បីឲ្យគ្រប់គ្រាន់អាចទៅ4ផងបើអាចទៅ4ផងអាហ្នឹងចង់បញ្យល់ជូនឲ្យបើខ្ញុំបាទវិញដកថ្មិញបាទខ្ញុំដកម្ដងថ្មិញហ្នឹងចូលដូចជាដក3ថ្មិញដក3ថ្មិញបាទដកម្ដង3អេ2ឲ្យ3វាភ្លេចទៅយូរហើយប៉ុន្តែខ្ញុំបាទផឹកបាទផឹកអា Easter C នេះ6គ្រាប់មួយថ្ងៃ6គ្រាប់មួយថ្ងៃហើយអត់បានមួយអាទិត្យទេបាទជាសះបាទជាសះពេលថ្មិញឆ្ងល់ឆ្ងល់តែមិនក៏សះលឿនម្ល៉េះឯថ្មិញដកម្ដងគិតគៀមដកគៀមតល់ចោលបាទឈឺតែមួយប៉ុន្តែដក2ចោលដក2មិន3ទេដក2បាទក្រោយមកដកថែមទៀតអីគេអនុញ្ញាតឲ្យដកតែមួយទេតែប៉ុន្តែដោយសារយើងប៉ាន់កម្លាំងអីហូហែអីមួយយ៉ាងយើងអាងផលិតផលរបស់យើងវាប្រកែផ្នែកខាងផ្សះអង្គើថ្មីអីណាអឺ Easter C នេះវានិយាយផលិតផលអង្គើថ្មីអីផឹកទៅបាត់អស់ណាតិចច្រឡំអង្គើអង្គើទៅដកចោលអូចប់ហើយថ្មីអញ្ចឹងផឹកតែ Easter C នោះជាហើយបាទរឹងមាំវិញហើយថ្មីហ្នឹងបាទកុំដែលជុំកាលថ្មីយើងវាអង្គើអង្គើតិចតួចអីវាខ្វះអាសាទៀតហ្នឹងហើយឈាមតាមចាញ់ថ្មីអីហ្នឹងគឺត្រូវការណាបាទអញ្ចឹងនឹងបញ្ជាក់ជូនបងប្អូនដែលបានជ្រាបណាតាក់ទងទៅនឹងការប្រើប្រាស់វីតាមីន C ប៉ុន្តែអ្វីដែលលើកឡើងនេះវីតាមីន C ធម្មតាទេមិនទាន់ជួលដល់ Easter C របស់យើងនេះទេណាអត់ទាន់ទេបាទអញ្ចឹងលោកវិជ្ជបណ្ឌិតនឹងគាត់ណែនាំខ្លាំងណាស់អឺយើងមើលគាត់គេបានបញ្ជាក់ហើយថាមនុស្សឈឺត្រូវការពី20ទៅ40បងដងខ្លាំងជាងមនុស្សធម្មតាណាហើយយើងទៅផឹកតិចតួចមិនបានប៉ុន្តែខ្លះអានតិចតួចនឹងបានចូលខ្លួនប៉ុណ្ណឹងបាទវីតាមីន C ខ្វះខ្លាំងណាស់សប្តាហ៍ថ្ងៃនេះមនុស្សបើនិយាយទៅខ្វះខ្លាំងយូរមែនទែនណាបងឥឡូវចូលដល់ចំណុចទី8បាទចំណុចទី8ផលប្រយោជន៍របស់វីតាមីន C ណែឥឡូវចូលដល់ផលប្រយោជន៍ថាតើវីតាមីន C ហ្នឹងវាមានផលប្រយោជន៍យ៉ាងម៉េចខ្លះអញ្ចឹងបងប្អូនមានការបកស្រាយពន្យល់នេះប្រមាណចំណុច4ចំណុចសំខាន់ណានៅផលប្រយោជន៍របស់វីតាមីន C ហ្នឹងគឺពន្យល់ជាលក្ខណៈរួម4ចំណុចបាទអញ្ចឹងចំណុចទី1អានឹងនិយាយវីតាមីន C ទូទៅណាបងប្អូនមិនទាន់ចូលដល់ Easter C ទេបាទទី1គឺប្រឆាំងទៅនឹងវីរុសដែលបង្កការរលាកណាវីតាមីន C វាមានតួនាទីអញ្ចឹងប្រឆាំងទៅនឹងវីរុសដែលបង្កការរលាកវីរុសដឹងហើយ
ដូចវីរុសផ្ដាសាយវីរុសកូវីដអីជាដើមហ្នឹងគឺវីរុសហ្នឹងវ៉ៃរុសហ្នឹងវ៉ៃរុសហ្នឹងអញ្ចឹងវ៉ៃរុសផ្សេងផ្សេងវីរុសផ្សេងផ្សេងហ្នឹងសុទ្ធតែត្រូវការអាហ្នឹងហើយហើយយើងលែងអត់មានប្រឹងឲ្យវីតាមីន C ផងហ្នឹងណាអត់តាទេណាអញ្ចឹងហើយបានមនុស្សអត់យល់ហើយអ្នកខ្លះរហូតដល់គ្រោះថ្នាក់ដល់ជីវិតជំងឺកូវីដនោះបាទខ្ញុំក៏កើតដែរកើតដល់2ដងនោះកូវីដឆ្លងពីគេហ្នឹងបាទហើយព្យាបាលតែខ្លួនឯងនោះឯងដាក់ថ្នាំពេទ្យផងទៅវាយអា Easter C នេះមួយថ្ងៃចូល6 7គ្រាប់ណាអត់ជាមួយ Spirulina Maca ជាមួយស្អីដែរដាក់ជាឲ្យទាំងអស់បាទជាទាំងអស់ហើយមិនតែជាតែខ្លួនឯងព្យាបាលណែអ្នកកើតកូវីដមកផ្ទះមកផ្ទះជាទៀតបាទព្រោះផលិតផលសម្រុកជាទាំងអស់ហ្នឹងឯងអញ្ចឹងបានថាអាពួកវីរុសហ្នឹងត្រូវការវីតាមីន C ខ្លាំងហើយអត់បានឲ្យរាងកាយយើងនៅវីតាមីន C ផងហ្នឹងអញ្ចឹងហើយបានពិបាកដែរអ្នកខ្លះរហូតដល់មិនត្រូវគ្រោះថ្នាក់ដល់ជីវិតទេបើយើងអាចដោះស្រាយត្រឹមត្រូវទាន់ពេលវេលាណាប៉ុន្តែមកពីមនុស្សនឹងអត់យល់ណាមនុស្សអត់យល់បាទអញ្ចឹងហើយបានជារឿងមួយដែលគួរស្ដាយអ្នកខ្លះក្មេងកើតកូវីដស្លាប់ហ្នឹងបាទហើយតាមពិតបើយើងបុកវីតាមីន C ឲ្យទាន់វាមានសង្ឃឹមរស់ហើយណាប៉ុន្តែមកពីអត់ដឹងអត់យល់ហ្នឹងឯងបាទឥឡូវខ្ញុំបាទសូមបន្ថែមចំណុចនឹងបន្តទៀតណាតិចទៀតអញ្ចឹងចំណុចទី1ប្រឆាំងនឹងវីរុសដែលបង្កការរលាកជាញឹកញាប់ដោយវីរុសគឺជាជំងឺផ្ដាសាយណែឃើញទេជំងឺផ្ដាសាយរលាកដោយវីរុសហ្នឹងការរលាកនេះគឺមិនអាចគេចផុតបានឡើយពីព្រោះវីរុសប្រភេទនេះអាចសម្របសម្រួលខ្លួនទៅតាមបរិស្ថានយ៉ាងរហ័សឃើញទេបានន័យថាជំងឺផ្ដាសាយហ្នឹងវាកើតឡើងដោយវីរុសហើយវីរុសផ្ដាសាយហ្នឹងវីរុសផ្ដាសាយតាមពិតដោយវីរុសកូវីដចឹងដូចគ្នាហ្នឹងគ្រាន់តែវាប្រភេទកម្លាំងខុសៗគ្នាប៉ុណ្ណឹងអាមួយវាជំនាន់មុនអាក្រោយមួយជំនាន់ក្រោយចឹងហ្នឹងណាកម្លាំងវាខ្លាំងជាងប៉ុន្តែចង់និយាយវីរុសហ្នឹងវាយើងគិតអត់ផុតពីការរលាកទេតែការនៅវាចូលដល់ក្នុងខ្លួនយើងរលាកអីរលាកច្រមុះរលាកជាលិការលាកប្រព័ន្ធផ្លូវដង្ហើមណាគេមិនផុតទេពីព្រោះវីរុសហ្នឹងគឺថាវាសម្របសម្រួលខ្លួនវាលឿនណាស់បាទវាសម្របខ្លួនវាលឿនណាស់វាខុសពីវីរុសដតីវីរុសដតីកាលណាវាប៉ះបរិស្ថានណាមួយមិនសមស្របវាងាប់ដោយស្វ័យប្រវត្តិតែបើវីរុសនេះបរិស្ថានណាក៏វាសម្របខ្លួនបានលឿនដែរនៃវាអញ្ចឹងណាបាទហ្នឹងចង់ពន្យល់ឲ្យបានជ្រាបឲ្យបងប្អូនបានជ្រាបណាអញ្ចឹងថាការរលាកជាញឹកញាប់ដោយវីរុសគឺជាជំងឺផ្ដាសាយការរលាកនេះមិនអាចគេចផុតបានឡើយពីព្រោះវីរុសប្រភេទនេះអាចបង្កអាចសម្របសម្រួលខ្លួនទៅតាមបរិស្ថានយ៉ាងលឿនយ៉ាងឆាប់រហ័សនៅបច្ចុប្បន្ននេះមិនទាន់មានឱសថណាមួយអាចសម្លាប់ពពួកវីរុសផ្ដាសាយនេះបានទេហើយដូច្នេះហើយការជាសះស្បើយត្រូវការពេលវេលាឃើញទេនិយាយពីឱសថដើម្បីសម្លាប់ពវីរុសផ្ដាសាយអត់មានទេណាអត់មានទេគឺសប្ងៃនឹងអត់មានថ្នាំណាដែលទៅសម្លាប់វាទេតាមពិតយើងប្រើថ្នាំពេទ្យផ្សេងផ្សេងមិនមែនជាការសម្លាប់វាទេហ្នឹងគ្រាន់ជាការធ្វើឲ្យវាអសកម្មតែបើសម្លាប់វាបានត្បងអត់ទេ
ណាអឺពេលដែលវាដល់ប្រព័ន្ធរាងកាយរបស់យើងវាចាប់ដើមស្មជាមួយនឹងអាវីរុសហ្នឹងវីរុសហ្នឹងលែងធ្វើអីយើងបានហើយតែវាមានបើវាអត់ស្លាប់ទេវានៅក្នុងខ្លួនយើងតែវាធ្វើអីយើងអត់បានទេអានឹងចង់បញ្យលជូនបងៗមិនបានជ្រាបអញ្ចឹងណាបាទអញ្ចឹងហើយយើងទៅរោថ្នាំដែលសម្លាប់វាដោយរិចដោយដែលរិចផ្ទាល់ហ្មងអានឹងទៅអត់មានទេថ្នាំមកបាទប៉ុន្តែគេព្យាបាលតាមរយៈការពង្រឹងប្រព័ន្ធរាងកាយឲ្យខ្លាំងតាមរយៈការផ្សះរាងកាយហ្នឹងឲ្យឡើងវិញឲ្យខ្លាំងឡើងវិញឧទាហរណ៍ថាឥឡូវចូលទៅបង្កការរលាក 20% នៅច្រមុះយើងអូអញ្ចឹងគេប្រើពួកថ្នាំណាដូចជាវីតាមីន C ដើម្បីផ្សះអា 20% ហ្នឹងវិញឃើញទេអញ្ចឹងដល់ពេលយើងផឹកទៅវាជួយក្នុងការផ្សះលឿនតាន់ពេលវេលាវីរុសហ្នឹងបង្កការរលាកមិនតាន់ទេបាទបង្កការរលាកមិនតាន់ហើយរាងកាយយើងចាប់ដើមមានកម្លាំងស៊ាំជាមួយនឹងវាណាអញ្ចឹងពេលដែលយើងរាងកាយយើងចាប់ដើមប្រឆាំងស៊ាំជាមួយវាបានវាលែងវាយប្រហារយើងកើតហើយអាហ្នឹងនៃវាអញ្ចឹងណាអញ្ចឹងហើយបានយើងត្រូវយល់ហើយដើម្បីឲ្យរាងកាយស៊ាំសាមលឿនហ្នឹងគេត្រូវការវីតាមីន C ហ្នឹងខ្លាំងណាស់បាទត្រូវការវីតាមីន C ហ្នឹងខ្លាំងណាស់បងបងបងប្អូនណាបាទអញ្ចឹងស្ដាប់ឲ្យតាន់ទៅនៃហ្នឹងដើម្បីជាប្រយោជន៍សម្រាប់សុខភាពហ្នឹងថាការរលាកជាញឹកញាប់ដោយវីរុសគឺជាជំងឺផ្ដាសាយការរលាកនេះมันអាចគេចផុតបានឡើយពីព្រោះវីរុសប្រភេទនេះអាចសម្របសម្រួលខ្លួនទៅនឹងបរិស្ថានយ៉ាងឆាប់រហ័សនៅបច្ចុប្បន្ននេះមិនទាន់មានឱសថណាមួយអាចសម្លាប់វីរុសផ្ដាសាយនេះបានទេហើយដូច្នេះហើយការជាសះស្បើយត្រូវការពេលវេលាឃើញទេបាទវាមិនមែនជាលឿនទេហ្នឹងវាម្ដងតិចម្ដងតិចដូចខ្ញុំបាននៅពេលណាដែលរាងកាយយើងទប់វាជាប់តាមរយៈប្រព័ន្ធការពារយើងខ្លាំងតាមរយៈការផ្សះយើងខ្លាំងអានឹងវាចាប់ដើមលែងធ្វើអីយើងបានហើយណាទោះជាយ៉ាងណាក៏ដោយភស្តុតាងពីការសិក្សាបានបង្ហាញថាអាចកាត់បន្ថយនៅភាពធ្ងន់ធ្ងរនិងរយៈពេលនៃជំងឺផ្ដាសាយបើផឹកទាន់ពេលវេលាឃើញទេបាទថាទោះបីយ៉ាងណាក៏ដោយអាចកាត់បន្ថយនៅភាពធ្ងន់ធ្ងរបាននិងរយៈពេលនៃការផ្ដាសាយនឹងបានបើផឹកទាន់ពេលវេលាប្រសិនបើផឹកវីតាមីន C ចំនួនច្រើនអាចបង្ហាញឲ្យឃើញថាមានលក្ខណៈប្រឆាំងនឹងវីរុសលក្ខណៈពិសេសនេះអាចជួយឲ្យជំងឺរលាករ៉ាំរ៉ៃជាសះស្បើយបានលឿនជាងធម្មតាឃើញទេបាទនឹងចឹងបានថារឿងផ្ដាសាយរលាកដោយវីរុសនឹងគឺត្រូវការវីតាមីន C ខ្លាំងណាស់បាទសិស្សអ្នកវិទ្យាសាស្ត្រគេរកឃើញអញ្ចឹងបងបងប្អូនប្អូនគួរតែមានការរីករាយជាមួយនឹងចំណេះដឹងហ្នឹងបាទពេលខ្លះបងប្អូនកូនចៅក្រុមគ្រួសារកើតជំងឺផ្ដាសាយញឹកញាប់រលាកមិនឈប់មិនឈរអីយើងត្រូវការវាយវីតាមីន C នឹងខ្លាំងហើយហើយនឹងផលិតផលផ្សេងផ្សេងហ្នឹងបាទដូចកាលជំងឺកូវីដអីហ្នឹងបើវាយតន់ហ្នឹងយើងជាបាត់បើអ្នកខ្លះគាត់មិនយល់អត់បានប្រើប្រាស់តាមពិតត្រូវផឹកឲ្យមួយថ្ងៃ10គ្រាប់អីទៅវីតាមីន C ហ្នឹងណាមិនមែនផឹកតិចតួចអីចឹងទេបាទព្រោះអាជំងឺហ្នឹងវាត្រូវការប្រឆាំងខ្លាំងណាបាទអញ្ចឹងខ្ញុំបាទមើលនីតិទៅគឺថា40នាទីជាងហើយណាចំណុចទី8ហើយចំណុចទី1តូចมันអាចបន្តទៀតទេព្រោះកំឲ្យវែងពេកនេះជាភាគទី2បងបងប្អូនណាបាទហើយអាចអញ្ជើញមើលឡើងវិញទៅដើម្បីជាចំណេះដឹងព្រោះសំខាន់ណាស់ចំណេះដឹងហ្នឹងបងបងប្អូនបាទកាលណាមានចំណេះដឹងអាហ្នឹងគឺជំងឺគឺថាយើងអាចដោះស្រាយខ្លួនឯងហើយបើសិនណាបងបងប្អូនត្រូវការវីតាមីន C ពិសេស
បាទខ្លាំងកម្លាំងវាប្រសិទ្ធភាព4ដងខ្លាំងជាងធម្មតាកុំភ្លេចណាអញ្ជើញប្រើប្រាស់ផលិតផល Easter Sea បាទ Easter Sea នេះគឺជាផលិតផលនិយាយដោយខ្លីថាប្រភេទវីតាមីន C លេខ1តែម្ដងបាទកម្លាំងវាខ្លាំងណាបាទអាចអញ្ជើញតាក់ទងមកក្រុមហ៊ុន ABC បើសិនបងបងប្អូនត្រូវការបាទអញ្ចឹងខ្ញុំបាទក៏សូមបញ្ចប់នៅភាគទី2ប៉ុណ្ណេះហើយបើសិនបងបងប្អូនមានចំណាប់ចាប់អារម្មណ៍ក្នុងការដោះស្រាយបញ្ហាសុខភាពបាទនៅក្នុងការពិគ្រោះយោបល់អីយ៉ាងណាសូមអញ្ជើញមករកក្រុមហ៊ុន ABC ហើយប្រព័ន្ធទូរស័ព្ទមានហើយចំណេះដឹងនៅក្នុង YouTube ហើយបានមើលហើយកុំភ្លេចណាជួយ Share តគ្នាដើម្បីជាប្រយោជន៍ដើម្បីជាចំណេះដឹងផងបាទបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណឹងជួបគ្នានៅភាគទី3បន្តទៀតនៅពេលវេលាថ្ងៃស្អែកបាទ